បាទទស្សនិកជនបាទទាំងអស់ជាទីគោរពនិងជាទីមេត្រីបាទគណៈពេលនេះខ្ញុំបាទជាអ្នកយកព័ត៌មានបាទ MTV ភ្នំពេញកំពុងតែស្ថិតនៅធនាគារបាទពិភពលោកឥឡូវនេះឃើញថាដំណើរបង្កក់បាទមកប្រហែលជាពីទុកទុកដើម្បីយកញ៉ាត់បាទដាក់ទស្សនិកជនបាទទាំងអស់ជាទីគោរពនិងជាទីមេត្រីទោះបីយ៉ាងណាក្តីយើងឃើញថាធនាគារពិភពលោកនេះហាក់បីដូចជាដូរកន្លែងហើយប៉ុន្តែឥឡូវនេះសកម្មជនដីធ្លីបង្កក់គាត់នៅតែបន្តយកញ៉ាត់ដាក់នៅទីនេះតែយើងមិនទាន់ដឹងថាគាត់នឹងទៅផ្លាស់ប្ដូរទៅយកញ៉ាត់ដាក់បន្តនៅទីណានោះទេសូមអរគុណតែតែប្រយ័ត្ននេះណាឲ្យទីមកខាងណារ៉ាឲ្យចេញពីខាងនោះមកណែឲ្យចេញពីខាងនោះមកខាងនេះទស្សនិកជនបាទអង្គទីគោរពជាទីមេត្រីនឹងសូមតាមដានទស្សនានៅសកម្មភាពរបស់សកម្មជនបង្កក់ដែលនឹងត្រូវយកញ៉ាប់ដាក់នៅធនាគារពិភពលោកឥឡូវនេះយើងឃើញថាក្រុមសន្តិសុខបានវាប្រយហើយគាត់មកនៅមួយជាហៀងខាងនេះវិញខាងធនាគារពិភពលោកតែសូមទស្សនិកជនទាំងអស់បានមានការតាមដាននិងទស្សនាជាមួយនឹងខ្ញុំបាទជាបន្តបន្តដូចតទៅបាទសូមអរគុណទៅបាទហើយទស្សនិកជនបាទទាំងអស់ជាទីគោរពនិងជាទីមេត្រីបាទតំណាងបង្កក់បាទសកម្មជនបង្កក់ឥឡូវនេះគាត់កំពុងតែធ្វើរំដោះទៅដាក់នៅដាក់ញាត់នៅទីនីយគីបាទពិភពលោកអឺអឺរ៉ុបយ៉ាងអឺរ៉ុបសំទោសទស្សនិកជនអឺរ៉ុបបាទសភាអឺរ៉ុបបាទសំទោសផងមិនមែនជាទីនីយគីទេគឺជាអឺសភាអឺរ៉ុបបាទអ្នកទៅហើយ
ាខ្ញុំដាក់ឲ្យខ្ញុំជិះណាណាដាក់ឲ្យនេះហើយខ្ញុំចូលដាក់នេះហើយអាយកដាក់ណាដាក់ឲ្យទៅណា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 ទៅហើយមិនប្រចាំប្រមុខដាក់មិនប្រជើដាក់អាចាប់ប្រមុខដាក់ហិចប្រមុខនឹងយកនោះនេះតាមលេខអីចាប់ទុកនោះអាចអាចធ្វើគេជឿចាប់ប៉ុណ្ណាខ្ញុំចាប់មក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 ដាក់ទៅតែតែប៉ុណ្ណោះអានោះមិនប្រមុខដាក់ទេដូចតែខ្លួនទេតែចិត្តឲ្យប្រមុខទៅយកបែដងគេខ្លះផងទៅមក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 គេទៅបែដងគេមកគេកាត់តែខ្លះគេតបាយខ្លះគេតមកខ្លះគេតែឲ្យជឿមកអីទៅវិញបាទគេមកចូលទៅណាបាទគេមកចូលទៅណាមកទៅទៀតហើយខ្ញុំបានចាំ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 តែខ្ញុំធ្លាប់ក៏មានតិចចាំតែតិចទៀតខ្ញុំខលទៅវិញសូមអធិស្ឋានបាទទស្សនិកជនបាទទាំងអស់ជាទីគោរពជាទីមេត្រីហើយឥឡូវនេះបងប្អូនប្រជាពលរដ្ឋរបស់យើងមកពីមហាសហគមន៍បង្កក់ហើយបាទយកញាក់មកដាក់នៅឯសហគមន៍អឺរ៉ុបបាទខ្ញុំបងរកគេជួយណាស់ដល់សាក់
ទស្សនិកជនបាទជាទីគោរពជាទីមេត្រីបាទទោះបីយ៉ាងណាក្តីយើងឃើញថាសហគមន៍បង្កក់មានប្រមាណជាងប្រហែលជា30នាក់ហើយនេះគឺជាកងសន្តិសុខបាទខាងនេះគឺគាត់ធ្វើការដើម្បីជាសម្រាប់លោកដូចជាការរៀបរៀងមិនឲ្យមកនៅខាងមុខសហគមន៍អរុបបាទការអនុញ្ញាតចូលគឺបានតែ3នាក់តែប៉ុណ្ណោះបាទគេខ្ញុំបានលះហាច់ទៅកន្លែងណាទៅI don't know.